ខ្មាស់តិចណាចង់ឲ្យខ្មាស់តិចអឺខ្ញុំចង់ខ្មាស់ដល់ឆ្ងាញ់ណាស់ឡើយអ្នកឯងក៏លោកគ្រូសំអ្នកសំខាន់ធម្មតាអឺមុខលោកកូនទុំសំណាំងមុខចាស់ម៉េះអឺអូយអត់ទេខ្ញុំថាប្រទេសជួនឯងមុខចាស់ដែរសិមុខចាស់អឺហួហងមុខណាស់ហ្នឹងថ្វាយបង្គំលោកគ្រូអូសាធុសាធុភិរិនហេងសាធុយើងសាធុតាមពញ្ញោមសាមណេរមួយផងខ្ញុំណាស់ថ្ងៃនេះវេនញោមឧបាសិកាតើភិរិនយ៉ាព្រមទាំងក្រុមគូសារបស់គាត់ចឹងញោមពុទ្ធបរិស័ទចិត្តឆ្ងាយនៃការជឿថ្លាអាលំអអនុមោទនានៃការវេនមួយគាត់ណាក៏អនុមោទនាសុខអោយបានសុខឯងអង្យាងទៀតសត្វឯណាដែលកាជាជាលាក់ពជាសុខវេនសុខគុណវេនញោមបងកែភិរិនយ៉ាសំលកតូនយើងមួយអើថាលេងយកបានយកលេងយកមិនយកជន់លោកអីដោយអង្គសូនយកវាបានប្រហែលគាត់ហើយតបាអីអើយមានទុំសោកវៃពីគាត់ណាស់បានគាត់ណាស់រាជោបយ៉ាងបានណាស់បានណាស់ទៅធោះថ្លៃបបថាត់នៅវិញចេះទោមញ៉ាំសោកតាំងនៅយូរអស់ច្រើនវែងហើយបេះដូងឆ្លាតគុំមកដែរសំមើលតែគាត់ច្រើនមែនដែរដល់បីប្រយោជន៍ច្រើននឹងចម្រើនទោសលធោះហើយសូមព្រះសន្តអបជួយបបត្រោហើយសូមអើយើងខ្ញុំជាចាំគ្រប់កងធំមេដែលអង្គព្រះព្រះទវាទ្រង់ទេសនាទុកហើយអងខ្ញុំទៅទៀតលោកតាសន្តចប់ទៀតសត្វតាប្រកិរិយាមេមេកាយេអ្នកវាចាអ្នកមេតាទីកសេសុកតាំងកតាំងយេតែងទីណោអត្ថយេចតាតាអតែងទីណោកតាំងបុញ្ញបលំមៃហង្ភេតិព្រះវន្តតេយេតាំងកតាំងសវិតិតាំងតន្ណាំបុញ្ញបលំណាចតាតាណេជាណោតេតេវិបន្ទវាមិវេតេយំសាភេលោកម្មតតាជីវន្តារេតុកាមេនុញ្ញាងសាភេលវន្តមេមេចេតសាទេអាទុអាទូអាលូលូលាសាទូសាទូឡើងនេះលោកអត់ស្មានដែរគេអើយដែរគ្នានោះអាយគឺអត់ស្មានអាតាអាអឺលោកអមចាឲ្យនេះឆាន់ដកកទៀតទេស្មាតែអីឡាយ
អីវាថាយើងបាក់អូនខៃអស់មែនអេខៃអស់មែនតែយើងឆាន់ដល់គួយលប់ឆាន់បានចឹងអំចាក់លប់ឆាន់បានទេគោកថាវិញខ្ញុំថាលោកកូនមុខណាកញ្ចាស់ជាងល្អមទៀតអឺហឺមែនហើយញោមមែនហើយញោមលោកកូនទុំសំណាងក្មេងក្មេងបច្ចុប្បន្ន4ឆ្នាំទេប៉ុន្តែមុខឡាកញ្ចាស់អឺហឺណាមសាយអត់លឹងអូយនិយាយមែនថាអូនអត់ថាមុខមុខឡាកញ្ចាស់ដូចលោកតាអាយុ80អឺហឺកូនវិញញោមថាឲ្យចឹងហ្មងគេទៅថាបាញ់ញោមលោកកូនទុំសំណាងថាឲ្យលោកអ៊ំថាឆានទៅដោះកូនដោយកូនក្មេងប៉ុន្តែលោកកូនទុំសំណាងមុខឡាកញ្ចាស់អឺនោះគេថាឲ្យបែងគុំកូនម្ចាស់បែងគុំកូនម្ចាស់ពោសាធុញោមមិញត្រូវមកលោកកូនទុំសំណាងកូនទុំសំណាងថាលោកអ៊ំឆានទៅដោះកូនដោយមនុស្សដោយកូនក្មេងអញ្ចឹងតបហើយលេខអស់ទៅដោះកូនញោមថាឲ្យអញ្ចឹងបរហើយហើយញោមខមមិនថាលោកកូនទុំសំណាងសោតធរគ្មានព្រោះអីមួយម៉ាត់អឺមែនហើយមែនណាគេចាំទួញោមហ្នឹងថាទៅដឹងទួញោមយកចិត្តថាទៅដឹងព្រោះលោកកូនមុខចាស់អឺមែននេះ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 លោកកូនមុខចាស់អឺចប់បាត់ហើយនោះមើលកូនទួញោមអូលោកកូនមុខចាស់ថាថាឥឡូវប្រាំញោមម៉ែទៅកូនមុខកូនញោមម៉ែថ្ងៃនេះពេលសុខពេលញោមម៉ែថាប្រាំពើញោមម៉ែទៀងយ៉ាងប្រាំពើញោមម៉ែជារំដាជារំដាថ្ងៃនេះសូត្រថ្ងៃនេះសូត្រសូត្របងវិញញោមចាប់ហើយជូនជូនបនជូនបនញោមស្រីផងដល់ញោមស្រីផងសួរញោមនៅមើលឡាយកូនចឹងញោមថ្ងៃនេះអត់មើលឡាយកូនចឹងញោមវល់មែនញោមវល់មែនលោកកូនមុខចាស់ជាងល្អមទៀតល្អមស្អាតជាងលោកកូនទុំសំណាងអឺហើយមើលលោកនេនលោកនេអាលោកកូនលោកពូហុងមុខរាកញ្ចាស់ជាងលោកកូនណាងទៀតអឺលោកណាងមុខចាស់សោះហឺតែពូហុងមកតែខ្មៃលោកណាងមុខលឹងសតិចរត់សួរញាតិញោមហ៎ក្រាមកូនញាតិញោមញាតិញោមបានប្រមាណវត្តហើយសួរតាមពើញាតិញោមញាតិញោមបានប្រមាណវត្តហើយខមមិនប្រាប់លោកកូនផងប្រាប់ខមមិនប្រាប់លោកកូនផងចាប់នេះណាចាប់ចាប់តែទៀតហ្នឹងអានេះចាប់ញាតិញោមសួរញាតិញោមលោកកូនសុខធម៌ព្រោះអត់មិនសួរមើលញាតិញោមលោកកូនសុខធម៌ព្រោះអត់មិនលោកដាក់មកវិញអត់លោកកូនក៏ព្រោះទេអឺមែនអត់ណាកុំភ័យអត់ទីកុំភ័យមកមិញហើយមិនដឹងច្រាមពោខ្ញុំខ្ញុំញាតិពុតបោសាត់ពោថ្ងៃនេះជាថ្ងៃសំជិលថ្ងៃវេនរបស់ថ្ងៃវេនរបស់បងតាភិរិយាអូចាំទៅញាតិញោមជាផ្លានការធ្វើវេនជាមួយញោមបាសិកាភិរិយាណាអនុក្រុមសាគាត់ហើយចាំដូនទីមើលដូដូវិសចំដូអា Facebook ដាក់វាអាធំណាចំដូ Facebook យកដាក់អាធំវិញចាំចាំលេខកូនចាំ password អនចាប់ business បកាត់នៅលេខសាមញ្ញណាសាប់នេះដឹងនេះអាបន្ទុយវេនទៀតណាដល់លេខមួយណាទៅណាឆាត់ឆាត់
លើអាលើអានេះដឹងអាលើប្រសាទអាយបាប់ផ្នែកមួយទៅណាទៀតនោះរឿងចម្រាមពូញាតញោមទៅណារាមពូញាតញោមបានពងធ្វើអីស្មាននៅពងធ្វើអីលោកកូនសួរថាលោកកូនសួរថាប្រុសអត់ពងលោកកូនសួរថាប្រុសអត់លោកកូនសួរអីលោកកូនសួរអូណាមកដៃបាត់ដងអូបាត់ដងច្រាមណាអូបាត់ដងច្រាមមែនបាត់ដងច្រាមណាមែនអត់ណែគាត់អង់គ្លេសគេតអង់គ្លេសមានខ្មែរសញោមខមមិនខ្មែរខ្មែរមកញោមញោមខមមិនខ្មែរខ្មែរណាថៃចេះអានទេថៃទេអង់គ្លេសបានមួយវត្តទេអឺនោះមួយវត្តយោណាហើយតាមបានមួយវត្តពេលទៅពេលរបស់នេះណាបានបានរបស់របស់ណានោះញោមថាអីគេអីគេអិនអិនអិនអានអានកាក់មួយអីអីគេទៅចាស់ទៅអង់គ្លេសមិនពាក្យស្ដាកំចិត្តទេfan ចឹងឯងលោកកូនអាលោកកូន fan របស់ fan fan លោកកូនឲ្យគូឲ្យស្រឡាញ់លោកកូនឲ្យគូឲ្យស្រឡាញ់តែគាត់សេឲ្យស្រឡាញ់អរគុណញោមអរគុណញោមធំមើលអូមកអឺនោះដាក់រូបនេះគេឃើញលោកកូនឲ្យលេងនេះមកញ៉ាទីទីទីយ៉ាទីជីកជីកជីកមន់ណោលោកអឺលោកឯងលេងមន់ចឹងហ៎មន់ឯទៀងចង់ដោមកដោឈោមើលកូនអញឈោមអញពោះហើយអូខ្ញុំបើយកមកណាគូបៃអូម៉ែកូនពោះម៉ែអូពូចឹងអំទៀតអំទៅបានម៉ែគាត់បានម៉ែផងអំទៀតអូពោះអូគ្រូកូនលើពោះម៉ែរ៉ាត្រឹមចកេះអត់ណែជួលខ្លាញ់ខ្លាញ់ប្រាក់ប្រងអំទៀតញោមជួយសេះបាន100ខមមិនមកញោមបានមើលញ៉ាំជួយសេះអណាក់មួយផងឥឡូវឥឡូវដាក់ម៉ែជាអស់រឹងចាំទៅកុំឌៀងអ្នកស្រែហ៎ដាក់មកបត់កុំឌៀងអ្នកស្រែកុំមានអ្នកស្រែតើបងអញខ្មែរកុំដាក់កលាំងក្រលែកតើងើចាំទាំងកុំតាណាណាំតើខ្វះអ្នកក្រអ្នកកុំភ្លេចកុំលលែងណាបងក្រសត់អាកាកុំចាប់ដៃទីកុំញាក់ហួកកកុំចង់គេកាស្មាមកសម្លាញ់ចូលតាមងកុំអង្អែងអញក៏កុំដេកមែនបងគេចាចូលតាមកុំដេកមិនអញគេទៀតមិនពីរួងគេកើតមកមាញ់គេដៀវចាប់ចាញ់ត្រៃគេអត់រាយគេឈ្មោះចូលចូលតាប៉ាណា5ពីអាស5ព្រះបតកុំអាំទៅចាត់អាចាគេមួយអាថាប៉ាណាតែបានណាគាត់ដៃខាងកំចំឡាសិនពេលពេលអត់មានយ៉ាងទាំងអស់គ្នាកំចាញ់ចាស់ចាងប្រាប់បងប្តីគេទៀតថាមិនទៅកាន់ដល់យ៉ាងវាឡើងកំយកលុនមានគេបីតាមមេទាំងយ៉ាងទាំងគេកំចាញ់ចាស់ចាងប្រាប់បងប្តីគេទៀតថាមិនទៅកាន់ដល់យ៉ាងវាឡើងកំយកលុនមានទេបងមកសាប់ដាក់បងហាត់ថាកុំមកវិញកុំកុំប្រវាយមកទៀតទៅអត់ឃ្លៀនឃ្លៀនមកកាន់សម្បានទៅប្រាំចូលដល់ចង់រាយអំតាអត់រងប្រយ័ន្នកុំសេះចូលដល់មេដៃវិបានទៅចេះដល់ខាត់តែសាសប្រាំមកយើងរកសាសប្រាំចាប់ណានមកទៅចង់ចាំថាយើងចាប់ទៅមិនមានតាម
មកមានសញ្ញាណកសប្រាំទៅកាត់តាំងសួរបំមិនតន់ឆ្លាំកុំនិយាយទៀតប្រាំតែយើងជាតួប្រាប់ថាមកមានមកក៏គួរស្រក្រងលពោយើងខ្វះចាតុងមិនស្នេះទៅតែខ្លួនចាស់ជាខ្មែរហើយចង់បានសងរសាសប្រាំងាមយើងទៅមុខឋានសួរឋានសុំមកនិយាយចាំអរួចតែញាតញោមរួចតែញាតញោមថ្ងៃនេះថ្ងៃសិលថ្ងៃនេះថ្ងៃសិលជូនកំណាប់សិល5មួយបាត់ចង់កំណាប់សិល5មួយបាត់ចង់ស្ដាប់អីគេទៀតចង់ស្ដាប់អីគេទៀតខមមិនមកចាំលោកកូនទុំសំណាងចាំលោកកូនទុំសំណាងសូត្រអើយសំដាលោកកូនទុំសំណោះថាតាមកំលោកកូនទុំសំណាងលោកកូនទុំសំណាងបួសបានបួសបាន5ខែ5ខែមានប្រជជនមានប្រជជន80ឆ្នាំមានប្រជជន80ឆ្នាំមានប្រជជនមានប្រជជន84ឆ្នាំ84ឆ្នាំលុបលេខ8ចេញលុបលេខ8ចេញនៅសល់4ឆ្នាំនៅសល់4ឆ្នាំគង់នៅវត្តគង់នៅវត្តមហាមុនីរីកការាមហៅវត្តកោភូមិតកោឃុំស្អាតស្រុកតាំងតាសាទខេត្តឧត្តរមានជ័យហុតខត់ខេត្តឧត្តរខេត្តឧត្តរមានជ័យខេត្តឧត្តរមានជ័យពីណាគេយាយមុនហ៎ពីណាគេថាអញ្ចឹងហ៎អូប្រាននេះនេះនោគីហ្នឹងឯងអឺឈ្មោះក្រៅលោកកូនឈ្មោះក្រៅលោកកូនអាយដលទឹកភ្នែកអាយដលទឹកភ្នែកអាយដលទុំសំណាងយំអាយដលទុំសំណាងយំអាយដលទឹកដោះគោអាយដលទឹកភ្នែកតារាទឹកភ្នែកតារាសំដែងយំគោមែនគោលោកកូនទុំសំណាងលោកកូនទុំសំណាងជាមនុស្សជាមនុស្សមិនមែនជាលោកទេមិនមែនជាលោកទេលោកកូនទុំសំណាងលោកកូនទុំសំណាងពី3ថ្ងៃទៀតពី3ថ្ងៃទៀតលាកអាលហើយកូនតុងសំណាងកូនតុងសំណាងពី3ថ្ងៃទៀតពី3ថ្ងៃទៀតអីគេកូនតុងសំណាងកូនតុងសំណាងពី3ថ្ងៃទៀតពី3ថ្ងៃទៀតនៅលាកចពលដដែលនៅលាកចពលម៉ែលពី3ថ្ងៃទៀតពី3ថ្ងៃទៀតសឹកហើយសឹកហើយសឹកអីគេសឹកសាយគេសឹកសាសឹកសារៀនសូត្ររៀនសូត្រជាថាអើយលោកឯងចាស់ដូចតែអំឯងចាស់ដែរសោះហ្នឹងណាចាស់តាថាអើយខ្លួនឯងមុខគេចាស់ដែរសោះរាំពោញាតញោមរាំពោញាតញោមអាត្មាអាត្មាលេងជាមួយញាតញោមទេលេងលេងជាមួយញាតញោមទេអត់ឃើញញាតញោមខមមិនផងហ្នឹងអត់ឃើញញាតញោមខមមិនផងណាកណាស្ដាប់អីគេអូនោះញោមថាកណាចង់ស្ដាប់អីគេ
គេអរិយាអរិយាអីគេខ្ញុំអរិយាគុណមិនគុណអីគេវិញញោមអីគេវិញញោមថយគេខ្ញុំថយគេខ្ញុំដាក់មេធំមកមកខ្ញុំខ្ញុំលោកកូនចង់ចេះលោកកូនចេះខ្ញុំអត់ចង់អត់ចង់ឲ្យកូនទេសនាដល់លោកកូនទេសនាមកអតិថាវរសង្ខារឧបរិធម្មមនោបាជាតវានិរោចន្តេសង្ខោបសម្មោសោខោសង្ខាយគេសង្ខារៈធម៌ទាំងឡាយមិនទៀងមិនបត់ទៀងមិនបត់ទេរិយាកាត់ឡើងហើយរលត់ទៅវិញលោកតាការលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសុខសេចក្តីសុខព្រមយ៉ាងប្រតន្តាម5000ដូចនេះនឹងសុខផងខ្ញុំទេសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទថ្ងៃនេះចង់ជជែកលេងមួយញាតិញោមខ្ញុំណាហើយលោកកូនទុំសំណាងលោកបួសបាន5ខែហើយញាតិញោមហើយចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដូចជាថ្មឡាយថាម៉េចអញ្ចឹងគឺប្រងអបសុទ្ធយើងចាប់ផ្ដើមនៃការកសាងបន្តទៀតហើយខ្ញុំណាអញ្ចឹងទេញាតិញោមមានសទ្ធាជាថ្លាខ្ញុំញោមអាចចូលរួមនៅការតាំងកម្មវិធីយុត្តរាគូចាប់ផ្ដើមក្រៅក្រោហើយខ្ញុំណា1ក្រោ1ករេ15ដុល្លារញាតិញោម1ករេ15ដុល្លារក្រាស់ករេ30000ខ្មែរយើងហើយ1ករេ60000ខ្មែរយើងណា15ដុល្លារស្មើ60000ខ្មែររៀលហើយមកគោលគឺផ្លូវប្រកាសដោយអង្គអង្គអង្គឯណោះឲ្យយើងនៅក្នុងរដ្ឋដោយស្គាល់ស្រុកសពលោកកូនទីអត់តដល់ទេញោមការគិតត្រូវការនិយាយត្រូវការស្វែងព្រមទៅត្រូវការនិយាយជីវិតត្រូវនិយាយត្រូវការមានត្រូវការធ្វើបាក់ត្រូវបាក់រកលោកកាសមងបាក់លោកកាសមងណាចាំពេលលោកកូនទៀនរៀនបានចាំឲ្យលោកកូនបកស្រាយទៅឲ្យលោកកូនសូត្រឲ្យស្ដាប់នេះញោមឲ្យលោកកូនឯងរៀនណែហើយយកកុលគឺផ្លូវប្រកបដោយអង្គ8នេះនាំឲ្យយើងធ្វើត្រូវរស់នៅប្រកាន់ដោយក្តីសុខគឺស្រលមែនអត់ស្រលមែនចាំទីខុសទេយំមកមិនស្លូដាក់អ៊ីនធឺណិតអរុនសុស្ដីលោកអីគេហ្នឹងអេអិនអូញោមមកពីថារដ្ឋអាមេរិកហើយញោមច្រាមពោញោមច្រាមពោញោមច្រាមពោញោមញោមសុខសប្បាយទេញោមសុខសប្បាយទេញោមកំពុងញោមស្មាននឹងភ្លឺនៅស្រួលមើលញោមស្មាននឹងភ្លឺនៅញោមកំពុងធ្វើអីនឹងប្រាប់ញោមថាតើលោកដាក់សធិសរខេមួយចិត្តអាសាតៃតវ័នតតេជួតេទាំងឡាយចំមានដល់ញោមមកបានចុកកែសុកវេលីតើវាក៏ចាប់បំមានកលៀងមានកូនទាំងបួងចំមានបានអ្នកដែលខំទៅថាបតេក៏ដែរទៅថាបតេរបស់សំពេរបស់ទាំងអស់បែកបែករះសាននៅណាសាប់ពុទ្ធានៅព្រះវេនអ្នកដែលអានពាក្យណែតពុទ្ធជាម្ចាស់របស់ព្រះអង្គសត្វប្រធមមាននៅព្រះវេនអ្នកដោយអានុភាពមកតធតពុទ្ធព្រះនៅព្រះវេនអ្នកដោយអានុភាពមកប្រសងគពងជាទេសាតៃប្រវត្តិទេជួសឯទាំងឡាយចូលមានដល់អ្នកឲ្យបានសុខសុខវេលីនោះភេទនាងសេហាចូលមើលដែរបងភេទនាងសេហាឃើញអត់នាងសេហាល្បងល្បងនាងសេហាតែភេទមិនមែនភេទល្បងទេ
ផេកមានអ្នកអូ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 អីចឹងគេថតតែគេថត screen ណាកុំថតដាក់ TikTok ឡើងអឺកូនមិនបានឆាន់មន់ចឹងអឺមន់នេះណាទៀតអត់ទេអូ sorry ក៏អខខចឹងរហូតដល់ចុងបញ្ចប់នៃ15ថ្ងៃថាញោមដាក់បិណ្ឌវលកូនអើដាក់បិណ្ឌវលកូនអើបានមកលេងលកូននៅបានមកលេងលកូននៅជប់អាយដលទឹកភ្នែកនៅយកអាយដលទឹកភ្នែកនៅហើយញាតិញោមប្រាប់ញាតិញោមញាតិញោមចូលរួមជួយកសាងក្រុមអបសម្បត្តិរីផងប្រាប់ញាតិញោមញាតិញោមចូលរួមជួយកសាងក្រុមអបសម្បត្តិឆ្នាំបតាទៀតផងអាហើយក្រូក្រូមកក្រេមហ៎ក្រូមកក្រេ60000កន្លះក្រេ3លះក្រេ30000ញាតិញោមចូលរួមជួយផងញាតិញោមចូលរួមជួយផងបន្តទៀតហើយបន្តទៀតហើយញោមនឹងសហរដ្ឋសាច់ខ្លួនឯងញោមសាច់អីគេនឹងអស់សួរមើលញ៉ាំសាច់អីគេនឹងអស់ញោមចូលរួមជួយកសាងរដ្ឋបាលស្មារតីអត់អីយ៉ាងហ៎ក្រៅញោមចូលរួមជួយកសាងរងបាសាត់ស្មារតីញោមនៅក្រៅប្រទេសញោមនៅក្រៅប្រទេសស្ដាប់អាត្មានិយាយបានអត់ស្ដាប់ស្មាត់និយាយបានអត់ចេះខ្មែរអត់តាមមើលញោមចេះខ្មែរអត់ញោមចេះខ្មែរអត់អាត្មាអត់ចេះអង់គ្លេសទេអាត្មាចេះអង់គ្លេសទេនោះនោះទីដាក់ទីមកនេះទីទៀវិញជីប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 អូមិនចាំអឺជីមែនគេអាន12នៅណាលោកប្រុសអខោនមួយណានៅ31ណាមួយណានេះ18ហ្នឹងអើអាប្រាប់ប្រកាសជាមួយអូអញ្ចឹងទាញបាននេះតើទៅឲ្យតទៅកន្លែងកន្លែងជាងវិញមែនអត់ទាញបានមែនបាននេះទៅកន្លែងជាងទៅយកទៅផ្ទះហ្នឹងបាត់ងាប់បាត់ហើយបាត់ងាប់បាត់ហើយចាប់បាត់ហើយបាត់វាពណ៌លឿងឥឡូវមានអីទៀតអត់មានបង្ហាញយកឥឡូវតោះតែមករីករាយតោះមួយមួយអី3រីករាយនមាសការថ្វាយបង្គំនៅខ្ញុំប្រករណាចូលមានបាបកម្មាបពាអង្គលោកព្រះអង្គជាព្រះអរហន្តបពាចាតងតាបងនៅញាយយធទំពួងបាប្របៃចំពោះព្រះអង្គអត់មានក្នុងអាចារ្យណាក៏ដោយព្រះអង្គឯងសុំរីងនេះចាមកវិចាអូអនណាអូអនណាបាទចាញ់អូនចាញ់ប្អូនប្អូនប្អូនអត់មានផ្នែកគេព្រៀនផងចាញ់ខ្លួនឯងនោះអឺចាប់បាត់ហើយអមខកទេតានឹងកហកអីតារកសូកអស្ដាប់ទេមកអ៊ីមេហេតេបាទធំបាទទេបាទធំបាទទីសាងការេហេតតធាងធម្មងសង្ខាំងអភិពលជាយមមេតាបេតាទីនាងកណវតាឡាញ់ចមៃហាញ់ចតិករតតាំងអត្តាយេថាយសថាយៈអញ្ញាគេព្រៀនផងអើខ្ញុំមកខ្ញុំញោមប្រកាសណាសូមមកជាចំពោះនៅប្រពតកតប្រសੰងនឹងជាម្ចាស់ដល់ក្រុមសការទាំងឡាយមានទាននឹងកូនជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកតំណាងកូនទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំប្រកាសណាផងអស់ការជាអវែងទៅផងអ៊ីមេហេទីបាទុបាណាអីតិអីតិឡើយចូលលោកនេះចាប់ម្ដងតាអំអ្នកសូតាមកូនកូនណៃលោកនេះចាប់ស្អុយលំសូតផនតា1 3តាអបិសោប
សកវាហរហង្គសម្មាសម្ពុទ្ធោវិញ្ញាចរណសម្បន្នោសុខិតោលោកវិទូអនុត្តរោបុរិសធម្មសារតិសាថាទេវមនុស្សានាពុទ្ធោភគវាទិណាតមេករណង្អញ្ញង្ពុទ្ធោមេសរណង្វរង្អេតេនសច្ចវចេណហំតមេចយមង្គលង្អុតតមង្គេនវង្គេហង្បតបង្សង្វរតមង្ពុទ្ធតេយោកលិតោតោសម្ពុទ្ធោខមតោតាំងមមាំងហើយទៀតហើយទៀតរុណកលឿនរុណកលឿនមកចាស់បងវិញបងវិញមកដាក់សូត្រហោះហើយអោអីគេទៀតគ្រូអត់ចាំសូត្រទៅទេទៅជួយហើយទៀតញញុំខមមិនមកអ៊ុអ៊ុកាកៃកៃកៃសុពីអីគេកៃសុពីឡាញញុំស្អាលឿនសុពីសុពីសុពីអ៊ុកាបីកាបីកាបី700អឺនោះមកធ្លាប់យកកូនសូត្រវិញសូត្រសូត្រលឿនកៅ5ហើយកៅ5ហើយកៅ5ហើយអូកៅ4កៅ4ហើយថយទៀតថយទៀតចាំមួយម៉ាត់ហ្នឹងអត់ដល់នេះចាកុំទាន់អីគេទៅលឺអីគេទៅថយថយមកសកាពុទ្ធានសតិចាត់អាចចាប់អលឹកសូត្រអាចចាំយាអូតាអាចចាំយាទៅអាចចាំមកយាបាជវេខេតវាយយ៉ាងចៃបារាំងបរិកោតាំងតាំងយាវទេវសីតាសបរិគាតាយមហាសបរិគាតាយាងសមកតវតាសបិសរងសបសាមផាសានាងបរិគាតាយាវទេបណិតបដិឆាតណតាំងអាចមយាអបាជវេខេតវាយយោបិនតបតាបរិពតាសាណេវតិយាយនមតិយរមនលាយរភូសនាសតិយាយាបណាយមហង្សបរតយាប្រមចរិយានុកាយេតិបរាណញ្ញវេទនាបរិហង្ការនុវាចវេទនានុបតេសាមយាត្រាជនទុវិសតានុវាចតាជាបាទមហារោចាទេអាចមយាអបាជវេកេតវាសេនាសនាបរិពតតាំងតាយាវទេវសៃតាសបរិជាតាយមហាសុបរិជាតាយដាងចបសាបសាណបរិគិតយវទេវអតបសយតតនាំបរសឡាមរណតាំងអាចមយាបច្ចកេតវាយកលានាបច្ចយបេសាចបរិខារបរិភោតាសាយវទេវបាណានាវិយាវេទនានាំបរិគិតយអាចយបច្ចប្រមតាយាទេអីទៀតអីទៀតលឺឡើងយូរឡើងយូរញញោមជួយសែម្នាក់មួយមកញញោមជួយសែម្នាក់មួយមកកូនសុខថយស្ដាប់ទៀតកូនសុខថយស្ដាប់ទៀតអត់ថាឥឡូវឥឡូវកំណាប់វិញអលូកំណាប់សួរលូនលូនអប់យ៉ាងអីអីគេម៉ែម៉ែជីប្រាប់ព្រំចាំទៅម៉ែជីប្រាប់ព្រំជីចាំមើលអត់ថាសួរមកទៅម៉ែជីប្រាប់ព្រំធំអស្ចារ្យម៉ែជីទេវតារក្សាកូនម៉ែថាថាក្បែរបុកងួនម៉ែតាំងថាទួនមានពីស្រីម៉ែអស់សុខដល់ជីវិតមែនមានលុយចាប់បាក់ផ្លែប្តីមែនឡើងកូនណាវៃវៃមែនអោក្រៃខ្លាំងជាងពេញមែនមានលាក់បងអ្វីទាំងអស់មែនទឹកចិត្តស្មោះមិនដែរភ្លេចមែនក៏ទៅកុំមិនដែរភ្លេចមែនអោជានិច្ចពូកូនតោះក៏កើតជាមនុស្សក្នុងលោកីក៏កើតជាមនុស្សក្នុងលោកីក៏កុំឃើញខ្មែររៀនធ្វើក៏កត់អើក្រត់ចាប់អានក៏កើតញ៉ាំបបពេញជាមនុស្សងាយឆ្លងច្បាស់មើលគេឯងចោចេះចាច់ចេះបាញ់ឲ្យធនុងចោចាកាកាយ៉ាងណានុងចោចេះជាមនុស្សអើដូចគេចោចេះចាច់ណាកត់លំបងញយើវវមកដល់ណែដល់ដល់ទៅណាអកាទេក៏មកខេមកញោមតាមទៅវមកទាំងដូចដល់ណងកាន់មានកែកងតទៀតតទៀតមេរីហងនឹងក៏ខ្លាំងណណឡាឡាក៏ប្រាណាំងតតិចទៅខ្លាំងមរតកងតាតាកូនចាំប្រុកនឹងពែទៅតាមរតកសាមងសែលីកូនតាចាំបបែដូចបបងនោះនៅខ្វាត់បានជាឆ្ងាយបបាជាមនុស្ស
ាមានទោះបំផបផបគំនិតទាំងឡាយបបជាបំឲ្យឡានតដែរបបជាស្ងាញ់ជាមកស្មាប់មកមះមិញក៏ដូចអើម៉ែយ៉ាយ៉ាក៏តែរួមរំរត់ដល់ដល់ជាច្បាស់ខ្មែរឡានលលលចាក់កបកបកងបងវងសិលអស់គួរដាតាមដកគួរដាតាមសសំបដជាតាមទុំនំហាងរឿងដែរនៅឆ្កងឆ្កងបងវងសិលអស់គួរដាតាមអអបអលលាក់ដែរចង់អប្រយ័ន្តអអបឲ្យមិននឹងច្បាស់ខ្មែរឲ្យចេះកាត់ណាស់ដែរមកចាំបាសឡាក់រឿងរួចដែរសាមួនគំនិតជាសម្បត្តិសម្រាប់ប្រាំគេប្រាំកូនប្រាំងខ្លួនប្រាំងខ្លួនខ្លួនប្រាំងហ្នឹងទៅប្រាំងអូប៉ុណ្ណឹងហើយប្រាំងខ្លួនអរគុណប្រាំងដាក់នេះទៅអូបានបានណាញ៉ែទៅញៀបានមួយបាន100ឈៀងហ្មងហ្នឹងឥឡូវធ្លាក់បាត់ហើយតែយូរបាត់ហើយហ្នឹងញញុំពីសែម្នាក់មួយទៀតមកញញជួយសែម្នាក់មួយទៀតមកឡើងក្បាលគេវិញឡើងក្បាលវិញឡើងក្បាលវិញហ៎មិនឡើង100ហ៎មិន 100k ហ៎មិនហ៎មិញ 100k បាក់ចូល 100k ចូល 100k 100k ណា100នេះសោះណា100អ្នកសោះណាកូន 100k មិនបាច់ទេអញ្ញញោមចង់ស្រាប់ធေါ်ទៀតអត់ញញោមញញោមចង់ស្ដាប់ធေါ်អីទៀតអត់ញញោមអាលោកកូនចេះអាលោកកូនចេះអីសោះសោះទៀតតាដាក់ចាំទៅចាំតមកអីជាយ៉ាងតអូចូលឲ្យលូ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 ដូចមិនហើយលូលឿនលូមិន6 2 3ចាយ៉ាងតបើកាយាមកលើសាខាណាណនទេវតាណោអេវ៉ាន់ខ្វាំងវិជ្ជាហោវិជ្ជាសុខជាមានទលើអបរាជិតបានទេសេសេវតាវិបោករអបសេកសនពតិណងអង្កបតាសមរតេសនាទេតសមាងកលាសុខាតាសិយាធម្មប្រមចារសវតាគណកយកម្មវិជ្ជាកម្មវតកណវតកណមនកម្មបណិតិតេបតកណវតកណកតវនលផតតេបាត្យខេនេអញ្ចឹងតកោលោកអចេះចាំអត់អត់តន់ចាំអើឥឡូវចោះនៅអននឹងប៉ាងហើយចាំអត់ប៉ាងណាចាំអត់មកលឹកទេតើតាមមកលឹកវិញបាល់ទី2មើលមកហ៎ហ៎ឥឡូវចូលបតកោមកនេះណាស់នេះតាអាយុវតកោចក្រៃចម្រើនដល់អាយុធនវតកោចក្រៃចម្រើនដល់ត្រកដល់អាយុវតកោចក្រៃចម្រើនដល់ចក្រៃសួគដៃយសវតកោចក្រៃចម្រើនដល់យុសៈបរិវាបលវតកោចក្រៃចម្រើនដល់ដែលកំឡាំងវណ្ណវតកោចក្រៃចម្រើនដល់បាសម្បកោចក្រៃវតកោចក្រៃចម្រើនដល់សកអន្តសាបទាសុមានមានបានអ្នកឲ្យបានសះសកតាទុកករោកពយាវេរសក្តីទុកនឹងរកនឹងផៃនឹងពេលទាំងឡាយក្តីសកាចតោច្បាប់តវេសក្តីសកទាំងឡាយក្តីចតោនឹងឧបតទាំងឡាយក្តីអនេកាអន្តរាយាទេអស់ទាំងឡាយទាំងឡាយក្តោដល់ច្រើនក្តីវិនាសសន្តិចតេចសាសុមានវិញាបាត់ទៅបាត់ទៅដែលចេះនៃអនុភាពមានពុទ្ធានុពេជាដើមនោះចៃចិត្តទេធានាងលាបែងសក្តីចម្លែកនៃណៃចៃចំណាក់ក្តីត្រោះក្តីលាក្តីសាទិពេលខ្ចាំងសុខាំងពលាំងជួក្តីក្តីចោកចៃល្អក្តីសក្តីសាក្តីកុំឡងក្តីចរៃអានយីចវណ្ណាជប៉ុនយ
ាត់ជាសក្តិទាំងអស់នេះសូមឲ្យមានដល់នាងវ៉ែនឹងខ្លាំងហ្មងអេហ្មងលោកគុណចាំវិញបាត់ហ្នឹងញាតិញោមចាំហើយញាតិញោមចាំឯងទៀតអត់ញាតិញោមស្ដាប់ឯងទៀតអត់ណាណាខ្ញុំយល់ហេតុអ្វីបានជាអ្នកពូកែយ៉ាងនេះអូនោះញោមថាលោកគុណពូកែយ៉ាងនេះអរគុណញោមអរគុណញោមញោមញោមសរសើរអញ្ចឹងជួយក្រោមអាការ៉េមកញោមញោមសរសើរតាអាត្មាសរសើរអញ្ចឹងជួយក្រោមអាការ៉េមកញោមអាការ៉េមកអាការ៉េ60000កសាយគេកសាំងរំដោះសិនកំពុងតែក្រៅគេកំពុងតែតាក្រៅតាដុំអាការ៉េ60000អាការ៉េ60000 109ឯងឥឡូវកុំសួរទៀត111ឯង110ឯង110អឺ107វិញឥឡូវសុយទៀតឥឡូវសុយថតទៀតតាឥឡូវពុទ្ធិសតិមកតែពុទ្ធិចេះអត់ទេឥឡូវអីទៀតឥឡូវគេយកកាប់កៅដៃចេះអត់ដៃម៉ាក់ប៉ុណ្ណាចាអីអឺអូអូខ្ញុំសូមអ្នកម៉ាក់ខ្ញុំសូមសាច់អង្គមខ្ញុំសូមអ្នកម៉ាក់សកាចេះអត់អស់1 2 3ខ្ញុំសូមនមស្ការរដ្ឋាឲ្យសេរសីបងគុំខ្ញុំចាំបីព្រលលោកក្រលោកកាសូមបងសង្កោសល់ឲ្យមកដល់យើងខ្ញុំឡាពេញពុទ្ធមធារាលោកជាសំទូលលេសូមឲ្យចាំបងអបណាក៏ទាំងឡាយឲ្យជាចាក់ឆ្ងាយអន្តរាយកំបីមានដល់កំឡុងអនុធានគនរាជប្រធានកងពើរសីញើសូសានដល់គុំនមស្ការត្រតនាប្រសាទពួរសូមអានិសងនោះដាក់ដល់ឋានណាពីនោះសូមជូនអ្នកផលចំពោះទៅដល់មានដល់បៃតាកុំរើវិជាយាចាគនតិកាប្រពៃសំដានជីដូចជាតារមករណាមិនចាច់ថាខ្ញុំចូលណាប់ផងកោសលខាងខាងសុខសេនសាដល់ថាផងតាំងពីជានេះរហូតជាមកសម័យបានសងដល់ពេលណាពៀនហោហោវេហោវេដល់អំអ្នកថាតាមពីផ្ទះវិញទៅណាដល់ចាំមកណាប់ទេដល់មកណាប់អំអ្នកថាតាមមកណាប់ដែរតាទៀងវោទៀងវោញាតៃណាំងញាតៃណាំងហោតូហោតូសុកតាហោតូសុកតាហោតូញាតៃយ៉ោញាតៃយ៉ោអីទៀតអត់ចេះតោះទូថាទូប្រាប់រីផលនៅទៀនហ្នឹងថារីផលនៅទៀននៅទៀនរីផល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 នៅទៀនអីចំលាក់អ្នកដាក់អ្នកណាថាអ្នកណាតែអ្នកបាក់ដាំហ្នឹងហ៎លោកកូនឯងនេះលោកកូនអ្នកថាលោកអ្នកថាតើកូនឯងហ៎មកណាខ្ញុំមើលខុសមក100ជាងហ្នឹងហើយទៀតលើទៀតតាឡើយទៀតឡើយទៀតឆ្លាតណាស់លោកចៅពោសាធុខ្ញុំតាមើលកូនពោសាធុខ្ញុំអូខ្ញុំសាបាយនៅសួរមើលខ្ញុំប្រសាបាយហើយនៅខ្ញុំកំពុងធ្វើអីដែរខ្ញុំកំពុងធ្វើអីដែរស្មានហ្នឹងញាតិញោមជួយកសាងលោកកូនផងខ្ញុំជួយកសាងវលកូនផងកសាងអីគេកសាងចលំកំពុងធ្វើអីកំពុងក្រាក្រោមកត្រីបានអាករេ60000ញោមចូលរួមនៅការចូលរួមកសំបតតិផងក៏ហើយថ្ងៃនេះជាវេនរបស់ពីណាគេកូនវេនខាងណាគេបានរបស់ញោមខាងភ្នំពេញកៅគេតាកែភារងាញោមណាគេញោមតាញោមមកកូនញោមមកអំទេញោមមកញោមមកនៅលបូលាញោមមកចូលមើលចូលមើលទេមែនអត់លោកកូនឆ្លាតមូអូខ្ញុំចេះខ្មែរតើកោសាធុខ្ញុំពោសាធុខ្ញុំសូមខ្ញុំស្រីសុខសบายអត់ញ៉ាំស្រីសុខសบายអត់ញ៉ាំស្រីលឺលោកកូនយាយអត់មកញ៉ាំស្រីលឺលោកកូនយាយអត់
ឥឡូវគេអវជាតាអវជាអវជាអូឥឡូវធ្វើបងស្គមម្ដងតាមួយ ê bay à bà chị à bà chị à con khà ra con khà ra bay ya quên nhà nàng quên nhà nà bà chị à nè mà rô băng nè mà rô bà bà chị à ra nhà ta nàng phá xa bay ya quên tình nè bà chị à ta nà bà chị à bà thiên nào bà thiên nà bà chị à bà vô bà bạc bà chị à chia tê chia ta bà chị à chia riêng mẹ ra nàng កតោកតោមនស្សបាយាសាសន្តិវន្តអីបមេតាសកវលាសតោខខន្តាសសមុទយោហោទិអវិជ្ជាយត្វេវៈសេសនិរិយកនិរោធិសង្ខានិនិរោធោសង្ខានិនិរោធិវិញ្ញាណិនិរោធោវិញ្ញាណិនិរោធិនិមរោបនិរោធោនិមរោបនិរោធិសលាយណនិរោធោផាសនិរោធោផាសនិរោធិវេទនិរោធោវេទនិរោធិតណ្ហានិរោធោតណ្ហានិរោធិបាទានិរោធោរណិរតបវណ្ណរោទិយជាតិរោទិយជាតិរោទិយជារិយមរណងសកលប្រតេតកតមនសបាយាសាសន្តវន្តអីមេតាសកលវតកកខន្តសនិរោធោអន្តិកិមតិកិមធម្មនិកមាធម្មនិចាយ៉ាងឯកក្លាសធម្មសព្ពសលោកាសទេវកាសឯសេវធម្មយតិទាំងអនិច្ចតានិកមធម្មនិកមធម្មនិចាយ៉ាងឯកក្លាសធម្មសព្ពសលោកាសទេវកាសឯសេវធម្មយតិទាំងចតកតានិកមធម្មនិកមធម្មនិចាបញ្ញាឯកកលសធម្មសัพพសលោកាសសិទេវកាសអេសេវធម្មយតិចាងអនាថតាឆ្លាតណាស់លោកកូនពោសាធុញោមពោសាធុញោមកសាញជួយកសាមកមកណាយកកសាអញ្ចឹងជួយកសាផងផងមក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 រេមកញោមមករេ6មើលមកញោមអាយ៉ាអូយសូតហត់សូតហត់ទេនេះមានញោមចូលនេះថាមកអូយសូតហត់ហ្នឹងនេះមានញោមចូលសោះចូលគេកូនចូលគេអាប្រាំញោមផងចូលកោសាំងគេចូលកោសាំងគេចូលកោសាំងច្រឡំអូអញ្ចឹងអូលោកកូនបិណ្ឌបាតក្រមហ៎បាទប្រាប់ឲ្យញោមមិនបាតក្រមមករេទីក្រមមកមកក្រមមកករេពីក្រមមកមកករេ60000មកមកករេ60000មកមិនចឹងហៅលោកទៀតសូតថតទៀតអើសូថយទៀតឥឡូវញញុំជាមួយច្រើនណាអីនៅទៀតហ៎ហើអាទីតាមួយចូលចូលឡំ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 តាមសិនតាមួយ2 3អាទីសមេកាសមេញាតមតាសុខជាមេបេតាណាចកណាទេជាបបេកតមនុស្សរាយនៅរងណាងវាសាកាវេជាវញ្ញាប្រទេវនីមកថាយាអេវ៉ាន់តោខាន់ទញាតិយោចញ្ញកាទេកណាទិនអ្នកសង្ឃឹមត
ីក៏រតែតាយាស្ថានសោបកាប្រទេសសញ្ញាធម្មោចាយានិទ្យាស្តោពេតានិពោជាចកតោឡារបលញ្ញពីខមមនោបតនាតមេកញ្ញាតកតាំងបកនទេគប់គប់ឥឡូវលោកកូនដល់ម៉ោងចែកភេទជ្ជៈយាយៗថ្ងៃនេះវេនរបស់ញោមធម៌របស់លោកកូនទុំសំឡាងគឺញោមកែភិរិយាឲ្យលោកកូនចោះទៅចែកភេទជ្ជៈសម្រាប់យាយយាយកាន់គាត់ហើយក៏ពិសារទៅកូនចាស់មកវិញចាំសុទ្ធធម៌ទៀតហើយញោមញោមឲ្យលោកកូនចែកភេទជ្ជៈណាយល់មែនទេកូនលំទៅទៅតាមគាត់ហើយញោមញោមឲ្យលោកកូនអង្គុយមកកូនអីអូនយកកំរាលោកកូនមួយណាមកយកកំរាមកដល់កំប្រាទៅកំប្រាឲ្យលោកមកកូនកណែគាត់ណែអាប្រាប់ថាញោមយាយលោកចៅជូនភេសជ្ជៈលឿនលឿនដែរហ៎កងឡាយឲ្យមកកូនដាក់មកដាក់មកណែអូនក្បត់មួយមួយញោមដាក់ហែកហ្នឹងវិញញោមបងកែភេសជ្ជៈគឺមានទឹកផ្លែឈើចែកជូនដល់ញោមយាយចាំវត្តពោភិសាគឺសូត្រធម៌រួចហើយអាមិញលោកកូនឡើងវល់ទៅសូត្រធម៌ឲ្យទៅញោមវល់តែលាងចាននឹងអីរាប់មកឡើងមកលើចឹងណាញាតិញោមឥឡូវគឺញោមក៏លាងចាននឹងអីទុកដាក់រួចអស់ហើយគឺនឹងជូនភេសជ្ជៈម្នាក់មួយកំប៉ុងសម្រាប់គាត់ភិសាអរិយវិញគឺវិញរបស់ញោមបងកែភេសជ្ជៈមានភេទជ្ជៈទឹកកំប៉ុងជូនយាយយាយហើយលោកកូនកូនធွာរបស់ញោមជូនជំនួសម្ដាយញោមស្រីអូនបានជួយមកទេញាតិញោមសូមជឿថ្លាអនុមោទនានៃការលោកកូនមានសទ្ធាជ្រះថ្លាចែកជូនភេទជ្ជៈយាយយាយមកអស់មកដល់ដល់ឯងហ្នឹងហើយអស់មកហើយញោមប្រាប់ហ៎មានច្រើនទៅញោមប្រាប់ហ៎តែញោមជួយសែម្នាក់មួយញោមណាជិះថ្លាការអនុមោទនានៃការអនុមោទនានៃការលោកកូនចៃភេទជ្ជៈជូនញោមយាយពិសាទល់មុខទៀតដល់យើងមកបានណាតែញោមជួយសែម្នាក់មួយញោមណានៅការយកទទួលអានិសង្ឃរៀងខ្លួនជាមួយលោកកូនជាមួយបងកែភិរញ្ញានិងក្រុមកុសលរបស់បងកែភិរញ្ញាញោមបងបានឃើញវីដេអូហើយជួយសែម្នាក់មួយផងបងរមណមនីហើយនឹងបងកែភិយាព្រោះឥឡូវនេះលោកកូនកំពុងតែរៀបចំចែកភេសជ្ជៈទៅដល់ញោមព្រមគុំសំហើយញោមជួយសែម្នាក់មួយម្នាក់មួយញោមណោះសែម្នាក់មួយម្នាក់មួយដើម្បីឲ្យបងកែភិយាក៏បានឃើញវីដេអូផងហើយយល់វល់ថ្ងៃនេះក៏បានចូលមើលឡើយលោកកូនញោមជួយសែម្នាក់មួយផងញោមណោះជួយសែម្នាក់មួយព្រោះមានខមមិនអីសួរបានញោមណាឥឡូវគឺលោកកូនមានអស់ហើយឯងអស់នៅអស់តើហើយតើកូនជូនប៉ណ្ណឹងសិនជូនយាយសិនងើបអើកូនងើបអើនោះជូនខាងឯមុនជូនជ័យខាងឯមុនតើជូនទូនោះតើជូនទៀតពូលីតែជួយហុចឲ្យកូនអបអូនជួយហុចតាមជួយហុចឲ្យជួយហុចឲ្យកូនដាក់ហុចតិចមកដាវយកមកយក2កូនពីចែកមួយមួយស្រួលណាទេធិរបស់លោកកូនអង្គទុយផងកូនមកទៀតអីសូមញោមជាផ្លានតាអនុមោទនានៃការកុសលផលបុណ្យលោកកូនជូនទឹកផ្លែឈើដល់ញោមពិសាអញ្ចឹងទេ
បងកុសលបានដល់ស្មាស្មាមូលកូនណាញុំណាសូមចិត្តថ្លាណមោទនីដូចដូចតាចាស់មិនទេកោកកោកកោកនោះញុំតាណានោះអំចាតាអតាជាតាមយុផលឈើ5ហ៎មិនតាជាថាសុំឥឡូវនេះគឺកំពុងតែលោកចែកទូនៅការនោះមានមានពូមួយនៅក្រៅទៀតអានេះនេះនៅញុំតានេះតាបាច់ទេអរេញុំតាញុំហូសម្រាយលោកសិនណាកូនអូលោកញុំលោកចែកគ្នានិយាយណោះញុំនិយាយតានេះញុំនិយាយធំណាស់នេះញុំនិយាយសាធុបើគ្រេចធំណាស់នេះបងកញ្ចាឯណាបងក្រាញ់ញ៉ាំរួយហើយណាតាអូនោះតាទួតអឺព្រិចតាទួត9អង្គទេហើយលោកយកតាទួត9អាយអាយអាយតាទួតញោមអលកោបបិចណាយកយកតាយកតាយកតាតមនតមនតាហួរណូ103អង្គណាតាយកទៅយេមឯងអាចជាប់រវល់បាញ់អើយនេះយ៉ាបើបងឃើញមកតបើករមងចាំពោញាតញោមនេះយាយគាត់ចាំនៅវត្តតែទៅជួយនៅតាមពលបំរងប្រសងណាយាយហើយញោមញាតពុទ្ធបរិស័ទអធិស្ឋានផងរកការសំលេងនៅក្នុងឆាតនោះ page Facebook ផងឡាយផ្ទាល់គឺបលៃណាដែលមកសុំញោមខន្តីបៃតងផងចំពោះលោកកូនពេលខ្លះចង់សូត្រឲ្យញាតញោមស្ដាប់ហើយសវ័តច្រើនកូនអាចជូនបានញាតញោមផងនេះជូនញាតញោមលោកកូនជូនបានផងលោកកូនជូនបានបានជូនបានជួនក៏ជូនបានជួនណាជូនហ្នឹងជូនបានជួនជួនហ្នឹងជួនបានណាជួនណាជួនបានដល់អាចមើលជូនបានថាជូនបានជូនបានណាច្បាស់ចាស់មិនទេអ៊ំអាយក៏ចាស់ពីតែគ្នាយើងយកកំរៅវិញម្លាយសុខធម៌ទៀតមកយើងយកសភាពទៅយប់មកលោកកូនលឿនមកដល់ម៉ោងសុខធម៌ទៀតញោមដល់ម៉ោងសុខធម៌ទៀតហើយប្រាំមកញោមដល់ម៉ោងសុខធម៌ទៀតហើយប្រាំញោមដល់ម៉ោងសុខធម៌ទៀតហើយរបស់ដល់ណាមិញអើមើលអាមើលអាវិជាយ៉ាធ្វើរួចហើយមែនអត់អ្នកគេមិនប្រហែលអ្នកអឺអូជាទីតាមួយពីរបីយ៉ាទីនេះទីនេះដូចណាទេអាទីទេមិញអជាទីណែកតាថានៅកាយតោចរតេនវាយមេណាបញ្ញតេចេណថាថាណាបំមិនចតុយតិទេយបុរេរមេបុមានេណាបញ្ញតេចេណភ័យយោភ័យយោបុរេតេអតិយាអេសាយតេបុញ្ញសម្បទាតាស្មាទិរិបសំសនិពនិតាចកតបុញ្ញតាសុខវិបាកាបញ្ញាណាទេបាយសមាចនខេបញ្ញបរិយាសានេណពីណា
សញ្ញាវេទនាសេកោរណាវេរៈគោចិត្តដល់ទេវាបរិមាណានឯកបតំពុនិលភេកោធម្មតេសារីសវកាបតពរានភាវេនមេតាបេតាបមញ្ចរេអីគេខ្លួនគេអីគេទេនងអូកាសៈខ្ញុំសូមវន្តាចាចានោះអូកាសៈខ្ញុំសូមវន្តានៅព្រះជាមេតាមប្រាំព្រះអង្គសូមញៀនបរមញ្ញាថ្លៃមកកងនៅយកំឡុងទីឋាននេះណាព្រះកោនេះកំណោប្រកាសយកបានព្រះសមណាកោតំបានមកតព្រះមេតាយាពុទ្ធិសាក្លាយព្រមទាំងព្រះធម៌ជ្រាលជ្រៅបងបងព្រះសាព្រះក្រៃតាមមិនមើលព្រះបងបងខំខាននេះនៅរបស់ឋានស្រីទីទេរលងព្រមទាំងព្រមទាំងព្រះធម៌ជ្រាលជ្រៅបងព្រមទាំងប្រសងឯងព្រមទាំងព្រះសង្ឃព្រះសាសាលត្រង់ជាបុត្រព្រះពុទ្ធអ្នកតាតន្ថាប្រសាបងពុទ្ធខ្ញុំសូមលំអកាយចាច់ចិត្តឲ្យដាច់ចិត្តខ្ញុំលើកហាត់ព្រះមន្តដាក់លើចេរសាខ្ញុំចង់ចាប់បងសត្វព្រមានលាតុងសោរគីមានលាទៅហောင်းមកយ៉ាងមុខនឹងខ្មៅទៅហောင်းវិញឡោមិនហូម130ហើយកូនសុទ្ធទៀត 130k ហើយតាអនឹងប៉ាណឹងតា1 2 3អនឹងប៉ាណឹងខាងយ៉ាងណាងមេឡងកងខាងវិយបណ្ណាងសិយាបិបខាងបទីទេយ៉ាងមានវត្តឯមេតាសទានហើយវត្តទៅថ្ងៃដើមយ៉ាងនេះគឺបាយទឹកស្បត់ញ៉ាំជំនិតកាកំរងគ្រឿងក្អបគ្រឿងលាបទីដេទេសនាអាស្រ័យគ្រឿងប្រទេសគឺជាគេមកុំអនតកលតោហើយតែឲ្យរបស់ហូបឈ្មោះថាឲ្យកំឡាំងវត្តទៅហើយវណ្ណតោអ្នកឲ្យសកតឈ្មោះថាឲ្យបាយយន្តតោសកតោហើយតែឲ្យយើងឈ្មោះថាឲ្យសក្តិសក្តិបតោហើយហើយប្រទេសឈ្មោះថាឲ្យចក្ខុគឺព្រះមនីប្រទេសយិលភៈទេបង្ការបាំងនៅអរបោដែលគាត់ចរមែនបានរបស់ដែលគាត់ចរកៈសាធិតាលភៈទេពុណៈទាំងធោដល់លើរមែងបានវោធោដល់លើវរសៈទេតាវរៈទីចហន្តេនៅអរបោល្អរមែងទេធនតោសេធមុតិឋាននឹងឲ្យទីឋានដល់ប្រសាររមែងចូលទៅកាន់ទីឋានដល់ប្រសាកៈទីជីវរៈទីយេសខៈទីយេជយោនិរោនរោជនប្រស្រ័យឯណាអរបស់អរបស់ដ៏ល្អនឹងទីឋានដល់ប្រសាទីគីសវាហានយត្តយត្តបពាយតេនរោជនប្រស្រ័យអនុកាក្នុងទីណាណារមែងជាណាមានយុយសាក្នុងទីនោះនោះអេតេនសច្ចវាចេណៈបាភិសសច្ចវិចានុស្វតិហោនតោក៏ស្លាញ់ចានាបយ៉ាងសូមអស្ចារ្យសុស្ដីនិងសក្តិសក្តិដែលកំពីសក្តិមានរោគនានាណាមៃគឺសក្តិប្រកាសទុកទុតិគងឯកមានតនៈទាំងឡាយឲ្យបានគ្រប់កាលអូតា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 នេះតានេះមិនមែនជន់អញក៏ក៏ផ្លេចដែរសំខាន់តែគេជន់អញជន់អញក៏នេះដែរក៏ផ្លេចដែរឥឡូវសុខធម៌មួយស្មារតីបងឈ្មោះអីមិនចឹងចប់អស្កលបងទេបងឈ្មោះទុំសំឡាងប្រាប់បងឈ្មោះទុំសំឡាងមកអូន140អ្នកចូលមើល130បាត់មើលហានីយកមកស្គាល់ឈ្មោះអូនោះចាប់បាត់ញុំតិចឈ្មោះលកូនបាត់ស្គាល់តែឈ្មោះកណានអឺចុញនោះរបងទៅថាឲ្យចាញ់ក្រត់ថ្មឡើយត្រយកាច់មែនអត់មានចឹងទេកាច់មិនគេលេងចឹងទេសុកតាចឹងហើយអកាច់ចឹកដៃសងស្គ្រីតនេះអត់មែនគាត់កាច់ដៃតោះកាច់ដៃលឺខ្លោះខ្លោះតោះយំណាស់យំហើយយំហើយយំហើយពេពេជិតជិតជិត
បាក់តែក្បាលទៅណាត្រាំពោញាតញោមឡងទៀតថាកុំហើយញញុំចង់ចង់ស្ដាប់ថ្វាយគេមានក្បាលឡើយមានក្បាលហើយកូនញញុំចង់ស្ដាប់ថ្វាយគេទៀតនិយាយចង់ស្ដាប់ថ្វាយអីគេទៀតប្រាប់លោកកូនមកប្រាប់ប្រាប់កូនមកប្រាប់កូនមិនប្រាប់លោកកូនប្រាប់លោកកូនមកខមមិនមកខមមិនមកអ៊ីស៊ីមកកូនភាសាថៃគេថាម៉េចស្វាន់ឌីស្វាន់ឌីអីគេម៉ាប់ឌីខាមិនស្វាន់ឌីខាចោះចង់លេអង់គ្លេសចេះអានទេហាយកូនហៅឡូប្រេបេឌីអាយុសុខទេអីគេនឹងកូនតាលើអីទៀតសុខទៀតតាលើរុនឡើងមើលអត់ទៅជើងហត់ហើយសុខហត់ហើយហត់ហើយឲ្យលោកអូនដាក់មួយឃ្លាមកនោះឲ្យលោកអូនដាក់មួយឃ្លាមកហត់តាអត់ដៃគេរុនឡើងមើលអត់ណាំប៉ណ្ណឹងសុខហើយរឹមមានតាអាយុស្មាអាចរាមែនអត់ណាអានេះចាសុខហើយអត់អូឥឡូវអានេះចាទៅសុខទេអូឥឡូវសុខនេះវិញជុំអលិចិត្តនឹងនឹងអូសាប់ពីយោប្រែតាសាប់ពីយោប្រែតាមួនពូចាប់ពីពីយោចូលថាម៉េច1 2 3សាប់ពីយោលបាយចាំតសុំឲ្យចង្រៃតំពូនតឡាយប្រែចែងគឺថាចូលឲ្យជីវងចែងចង្រៃតសត្វរោគវិញ្ញាណសន្តោសុំឲ្យរោគតំពូនរបស់អ្នកជាសះស្បើយទៅអន្តរកម្មមានដល់អ្នកឡាយសុខៃទីគឺកម្មវែសុំឲ្យអ្នកជាពូកុំអ្នកសុខៃសុខមានអាយុវែងលោកបងកណាមើលវីដេអូចង់ស្រក់ទឹកភ្នែកអាមេអញ្ចឹងវីដេអូកំសត់មែនតាឥឡូវអីទៀតញាតញោមជួយខមមិនមកចង់ស្ដាប់ធ្វើអីយើងជួយខមមិនមកចង់ស្ដាប់ធ្វើអីចង់ស្រក់ទឹកភ្នែកនឹងញាតញោមទៅស្រក់ទឹកភ្នែកអីឥឡូវអីទៀតឱកាសសាកខ្ញុំសូមរួយហើយអូខ្ញុំសូមបង្គំសង្ឃ្វាយបង្គំពួកប្របារម្ភនៃចាត់ដៃព្រមទាំងប្រសារីរកធាតនៃព្រះពុទ្ធនិងមហាពុទ្ធិប្រងតលំអលំអងចិត្តបរិសុទ្ធមកកំបត់អចិន្លេនាងព្រះពុទ្ធិរោគបំណងអង្គប្រមរណេដែលថិតនៅគ្រប់ទេឋានញានៅទាំងអស់ដោយដាច់ណៃកុំប្រិបងប្រសាទពួកតាំងតែទៅរំលោះរបស់សូមឲ្យឈិមបានសង្ឃជាតកផុតទាំងឡាយសត្វត្រូវមកចិត្តឆ្ងាយសូមឲ្យក្រៃមកជាមិត្តសូមទុំព្រះអរិយមត្រីវិសុទ្ធសុខបានគិតថាបន្តមិនចិត្តប្រត្រោឧបាសវន្តីមិនព្រាន់ទេពកវេសាបានអបរាកាំងកម្មតាមេព្រាន់ទេមិនយាកតាំងបញ្ញាសាមិនណាអនុមោទិកាកាំងសាមិនណាកតាំងបញ្ញាមិនហើយវាតពាំងសាខុសការខុសអនុមោទិយាមិនពកវេសាបានអបរាកាំងកម្មតាមេព្រាន់ទេឧបាសទ្វារតយានកតាំងតកវេសាបានអបរាកាំងកម្មតាមេព្រាន់ទេសាទឧបាសកម្មាមិនព្រាន់ទេសកម្មាមិនព្រាន់ទេសកម្មាមិនព្រាន់ទេវន្តីមិនព្រាន់ទេតកវេសាបានអបរាកាំងកម្មតាមេព្រាន់ទេមយាកតាំងបញ្ញាសាមិនណាអនុមោទិកាកាំងសាមិនណាកតាំងបញ្ញាម៉ាយ៉ាងទៀតតាំងសាទុកាទនមោទិមិនសះមកដល់ក្អៅបាត់ទៀតមិនកណ្ដោះញញុំជួយស្អីទៀតអត់ញញុំមានធ្វើអីទៀតឥឡូវកំណាប់អីគេលេខគឺសាមីអីណែអីគេនាងអើយនាងចេកគេទូគេរេងគេកាប់បង្គំប្រាអាក្រងបាយតែតោះស្រីបុំអីទៀតបានអត់លេងតែមកជាប្រាប់ដល់កកកកប្រចាស់មកណាកកកកងចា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 ញ៉ាដល់កដល់ធនតាកតធនបបបបមកយោឡឡឡឡឡឡឡ
មកចេះសមើលរបស់ផាត់មកឥឡូវផាត់ល្អមតាអរហត់ប្រច្រាស់មកអមអឡាឡាហាហាសាសាម៉ូម៉ូឡោឡោឡោរោយោយោម៉ូម៉ូហោហោបោបោហាហាបាបាណោណោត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 ោថាថាតាតាណាណោតោតោដោដោថាថាណាណោញោញោឆោឆោចោចោឆាឆោចាចោងោងោខោខោកោកោខោខោកោអអឺអូកោកោអំខងអំត្រូវមែនហ៎អំខងអំខងពូកែណាស់កូនណែនតូចពោសាធុខ្ញុំពោសាធុខ្ញុំខ្ញុំជួយ share បាន200មកខ្ញុំខ្ញុំជួយ share បាន200មកខ្ញុំ200គេ200អ្នក200អ្នក200អ្នកបាន180ហើយ180ហើយ180 180ហើយ180ហើយលោកកូនហើយទៀតឥឡូវទៀតអូតោះតោះរាប់លេខតោះរាប់លេខដល់100លេខអូយអត់ទៅចាប់ទៅរាប់ពីអំថារាប់រាប់អស់អង្គគុណលោកនេះម្ល៉េះវាម្ល៉េះ1 2 3លេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8លេខ9លេខ10លេខ11លេខ12លេខ13លេខ14រាប់លេខ16លេខ17លេខ18លេខ19លេខ20លេខ21លេខ22លេខ23លេខ24លេខ25លេខ26 26លេខ27លេខ23លេខ9លេខ30លេខ31លេខ32លេខ33លេខ34លេខ35លេខ36លេខ37លេខ38លេខ39លេខ40លេខ41លេខ42លេខ43លេខ44លេខ45លេខ47លេខ48លេខ49លេខ50លេខ51លេខ52លេខ53លេខ54លេខ55លេខ56លេខ57លេខ58លេខ59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 82 83 84 85 86 87 88 89 90 91 91 92 93 94 95 96 97កៅ8កៅ9 100បងនេះលាក់បញ្ជូអស់លេងលោកអីសួតអីចឹងក៏អស់លេងសួតអីចឹងមកលាក់បញ្ជូអស់ហ្នឹងលោក80ធ្លាក់អស់ក្នុងសំ100សារលោកកូនសួតខុសហ្នឹងអាលោកសួតទៀតលោកសួតទៀតអេកកជាងកកជាងខកកជើខជើអរថាម៉េចឥឡូវសួតពីណាលបងវិញម្នាក់ម្ដងមកមើលអង្គណាសួតត្រូវឥឡូវឲ្យអត្តភាពអាយដល់មុនគេសុទ្ធតាំងមេតាំងកូនរត់ណាចាំនៅចាំមើលយូរីទីណូតាមក1 2 3កាចង្កាខាចង្កាកាចង្កាកាចង្កាខងចង្កាចាចង្កាកាចង្កាចាចង្កោចាចង្កោញ៉ាចង្កោដាចង្កាថាចង្កាតើដាចង្កោថាចង្កោណាណាចង្កាតាចង្កាតាចង្កាតាចង្កោថាចង្កោណាចង្កោបាចង្កាថាចង្កាបាចង្កោខាចង្កោបាចង្កោចាចង្កោចាដាចង្កោឡាចង្កោបាចង្កោសាចង្កាហាចង្កាអេកុំប្លប់មើលអាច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 ាបាយអឺសុចាចាបាយចូលពូរយចង្កោរយលេចង្កោអឺញ៉ូអមៃខោ
ដាក់កោមួយឡើយវ៉ៃឥឡូវមិនមកខុសពីលោកខុនអីឬក៏ឥឡូវធ្វើតាមម៉េចធ្វើតាមម៉េចឬក៏លោកពូប្រឡប់ចែកឆ្ងាយកុំចិត្តវល់អស់វល់អីសោះវល់អស់ចិត្តមកតែខាងណៃទេនេះចិត្តខាងណៃខាងណៃខាងណៃខាងណងមានតែទីកោអូនោះញោមចូលមើលហើយឡើយឡើយឡើយនេះឡើយគេឡើយណាកូននឹកញោមនេះតាមតែកូននឹកញោមនេះអង្គុយចាំថ្ងៃហើយតាមជួយចាំអង្គុយចាំថ្ងៃហើយជួយចាំជិតស្អែកហើយប្រាប់ញោមមើលថ្ងៃនឹងវិញមិនណាគេថ្ងៃនឹងញោមម៉ាក់ឯងនឹងវិញញោមម៉ាក់ឯងហ៎នោះញោមសុខសប្បាយអត់ញោមសុខសប្បាយអត់មិញលោកកូនសុខខំច្រើនណាតាមមិញលោកកូនសុខថាបានច្រើនណានឹងវល់មកវិញណាធ្វើឲ្យវល់មិញប្រាប់មកប្រាប់វិញណាគេតែគោហាំងថាអាវល់បាត់ហើយញោមអើយតែពូហងទៅអាស្មាវល់ហើយញោមអើយថ្លៃមកគុំគ្រូកណាមកសុការមកសុការជាស្រ័យផងញាតញោមពុទ្ធបរិស័ទជាស្រ័យផងគុំម្ចាស់អឺពួកអីលោកកូនចិត្តសោដល់ខុសឡើយណាជាស្រ័យផងអាចារ្យពូញោមបងថ្ងៃនេះវិញញោមបងឲ្យអាស្មាបានញោមញាតក៏មកច្រើនមកញោមបងមើលឡាយឃើញញ៉ាំហើយជូនពរជូនចៃស្រីសុស្រីដល់ញោមបងក្នុងក្រុមគ្រួសារហើយបានចម្រើនប្រាប់បរិយរួចហើយសូមឲ្យសុខនិងចម្រើនញោមណាបងហើយស្អែកគឺពេលព្រឹកគឺយើងនឹងគឺព្រឹកយាយគាត់ប្រវរអត់ទៅជាប្រវរអំឆោព្រឹកប្រវរមែនណាំឆោប្រវរព្រឹកប្រវរគ្រឿងអត់ទេគាត់សម្រាប់នេះទេចឹងទេប្រាក់នេះគឺអាងិមិញគាត់បានចាប់ចែងធ្វើចង្ហាន់អើចាប់ចែងធ្វើបាយសម្លឲ្យញោមញាតរួចហើយញោមបងហើយប្រឹងដូចជាដឹងប្រព័ន្ធនឹងបាយហើយថ្ងៃឡើងគឺមហូបទៀតហើយចឹងទេញាតញោមបងសាត់ញាតបថរបស់បងកែភិរញ្ញាព្រមទាំងគ្រួសារទទួលការអនុមោទនានៅការវេនទី9នេះផងណាបងខាយអំពីចាក់ចាំងហូបអារយោយោចង្យោយោចង្យោតើវាតាញោមមកទៅមកគាត់មិនមែនរបស់មើលខ្លួនអត់ឃើញមែនមែនយោចង្យោរោញោមម៉ែប្រកេនបននគរនិងលោកអំក៏ដូចជាលោកនេនគ្រប់ព្រះអង្គញោមម៉ែទៅមកពីវត្តពោសាទុកញោមតាមតាពោសាទុកញោមបងសាទុកញោមលោកកូនជួនបនញោមផងលោកកូនជួនបនញោមផងមិញនឹងចែកភេរជ្ជៈយាយតាមិញចែកភេរជ្ជៈយាយតាហើយញោមមកដល់ផ្ទះនៅសុំញោមមកដល់ផ្ទះនៅញោមប្រោះនៅណាញោមប្រោះនៅណាបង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 ពិតិសុខបងពុទ្ធិនៅណាគួរគេសួរមកមកខមមិនអឺនេនទុំសំណាងឈប់ឃ្លានទៅដោះកូននៅនៅបងលំសួរលំលំណាមិញណាលោកនៅនៅទេលំហ្នឹងនៅទេលោកអ៊ំអត់តំផ្ដាច់ទឹកដោះទេប្រាប់តំផ្ដាច់ដោះបានទេតំផ្ដាច់ដោះបានទេមិនច្រាំពោញោមបងស្អែកកម្មវិធីចង្ហាន់ញោមបងមានបានប្រាប់គេធ្វើអត់អត់ទេញោមអីអាត្មានេះញោមនិយាយគាត់ចាំយូរពេកអាត្មាឆាទៅផាតាំងផាជាបងរវល់អីហ្នឹងក៏យកលុយពីនេះបច្ច័យពីអាត្មាឲ្យទៅ500,000បង
មើលទៅទិញសម្ភារៈនឹងទិញក្រំក្រន់តែអត់បានធ្វើគាត់ទេហើយទៅតាមបានធ្វើខ្ញុំបងហើយរៀនទៅរៀនខលទៅញោមមកដល់ផ្ទះមុននេះអឺតែមើលប្រឹកខ្មៅខ្លួនខ្ញុំមកពីណាបងចង្ហាន់មិនខ្ចាត់ថាគេធ្វើពីនោះមកយ៉ាងណានិយាយណាខ្ញុំបងខ្ញុំមកពីឡាតែចង្ហាអាត្មាសួរគាត់ល្ងីមិញក៏ប្រាប់ថា50ម៉ឺននោះដូចជាទាំងបាយតានិយាយតាល្ងីមិញហើយនឹងដូចជាស្អែកទាំងទាំងចង្ហាន់ព្រឹកទាំងចង្ហាន់ថ្ងៃគាត់ពេញណាគាត់ថាគាត់ថាគ្រប់គ្រប់តែប៉ុណ្ណឹងកង់កង់អឺល្ងីមិញអំឆោយយកលុយហ្មង50អីអូហ្នឹងហើយ50ម៉ឺនបងតែទិញទិញអីវ៉ាន់ហើយខ្ញុំបងកុំកំងអីទៀតណាអីវ៉ាន់ទិញហើយចង្ហាន់នេះគាត់គ្រប់គាត់គ្រប់ក្រងរួចហើយគាត់បានចាប់ចែករួចហើយខ្ញុំបងណាឃើញដូចដូចម្ដាយបងម្ដាយមិនខៀងហើយក៏យាយខៀងតែគាត់ខូចខ្ញុំបងឲ្យខ្មៅខ្លាចខ្ញុំបងទៅរវល់កម្មវិធីខ្មៅរៀងខលទៅគណាអត់បានប្រាប់ទេព្រោះចាំវេបច្ច័យទៅអូខ្ញុំបងសាធុខ្ញុំបងខ្ញុំក៏បានអើលោកកូនពូកែសុទ្ធណាស់ណាសំតសាខ្លួនតូចទេតែចំណេះពេញខ្លួនពោសាធុខ្ញុំពោសាធុខ្ញុំនេះលបអីគេនេះលពូអីគេលពូតង់អើលពូតង់យូច្បាស់ទេញោមកណាមើលស្រុកដៃកណាម៉ាសកាលពូតង់កណាម៉ាសកាលពូតង់ខែ11ជួបគ្នាខែ11ជួបគ្នាបើអង្គមលបងនិងលបអូនកណាលបងគឹមតង់លបងគឹមតង់អត់ផ្ញើសភៅឲ្យកណារៀនផងទេពូតង់អត់ផ្ញើសភៅឲ្យកណារៀនផងទេមើលសួរពូតង់សុខសប្បាយអត់ពូតង់សុខសប្បាយអត់ពូតង់លើអត់ឃើញចេញឈ្មោះទៀតតាមហ្នឹងពូហងពូតង់លើឃើញចេញឈ្មោះទៀតសោះកាងកាជួលពូតង់លពូចង់លពូតង់សុខអីគេឲ្យស្ដាប់សុខសត្វមានពីរយ៉ាងសត្វជីមនុស្សទី1សត្វងងសត្វទី2សត្វក្រមែនណាពូអើលពូតង់សូតចឹងមែនណាអូកណ្ដាលស្គាល់លោកពូតង់ច្បាស់ណាស់ញោមថាលោកពូណាស់ស្គាល់ស្គាល់ច្បាស់អត់ចុះច្បាស់ការទៅលពូតង់កូនណាស់ស្គាល់ពីណាគេបងកូនណាស់បងគេបងវិធីអឺបងវិធីណឹកអត់ណឹកបងវិធីអត់ហើយភ្ជុំរុចទៅលេងអត់តៅមែនអត់លំមកទៅណាលំផ្ញើតាមឡានទៅអត់ទៅចុំយូមួយព្រួយអីគេបានចង់ទៅព្រួយគេអ្នកបងវត្តទីអូអ្នកអ្នកមែនហើយអ្នកប៉ុណ្ណាអូចឹងលំផ្ញើតាមឡានក៏ទៅដែរអ្ហ៎ហ៎អូហូចឹងឧទាហរណ៍ស្រដំពេញទៅខ្លួនឯងធ្វើម៉េចទៅដល់ផ្ទះមកមកប្រាប់លំអត់ប្រាប់ឲ្យមើលតុកតាមើលមើលឧទាហរណ៍ថាលើលោកកូនអញទៅដល់ពេញលោកអញទៅធ្វើម៉េចបានទៅដល់ផ្ទះខ្ញុំជីឡានអូជីឡានទៅជីឡានទៅណាជីឡានទៅភ្នំពេញហើយហ្នឹងហើយទៅដល់ភ្នំពេញយើងត្រូវធ្វើម៉េចទៅដល់ផ្ទះខ្ញុំវិញហ៎យើងចេញពីឡានមិនទៅផ្ទះខ្ញុំមែនអត់ណាឥឡូវយើងធ្វើម៉េចត្រូវមានវិធីសាស្ត្រម៉េចបានឲ្យខ្ញុំមកយកបានកូនធ្វើម៉េចជីឡាននៅវត្តហ្នឹងហើយចាំឧទាហរណ៍ដល់ពេញលោកកូនឯងត្រូវធ្វើវិធីសាស្ត្រម៉េចឲ្យខ្ញុំប្រុសខ្ញុំម៉ាក់មកយកហ៎តាមកឋិនស្មូតជាមួយកណានោះកពូតង់ហាចាំកឋិនស្មូតជាមួយកណាអូខេអត់ចាំធំពូតង់ទៀតណាឥឡូវរៀនសត្វនេះចេះអើយយើងចេះយោមុនចោលោកអំបាត់ហើយហាហានេះមុនចោលោកអំបាត់ហើយអឺណូ
ញោមថាមកញោមម៉ាក់ថាកូនដៃនិមន្តចូលល្អមអញ្ចឹងលេងស្រឡាញ់ល្អមហើយនឹកនឹករបងពិធីអហ៎ហ៎ស្រឡាញ់តើអូយស្រឡាញ់តើតែស្រឡាញ់តែតែល្អមកជូនទៅក៏ទៅដែរមែនអត់បើសិនទៅដល់ទៅដល់ភ្នំពេញលោកកូនត្រូវទេឬកូនត្រូវប្រាប់គេឲ្យជូនទៅតែគេជូនទៅប្រាប់ប្រាប់ផុសអត់គេជូនទៅមែនមែនប្រាប់ថាទៅផ្ទះពីណាគេគេញុំម៉ាក់ម៉ាក់ញុំម៉ាក់អីគេឈ្មោះអីគេញុំម៉ាក់ភីបងដែរហើយចុះញុំប្រុសញុំប្រុសមុតនេះអូយញុំបងអើយមិនបីតែល្អមកទៅក៏គេជីណានទៅដែរយូច្នាំណាស់កូនណាសូមអបអរគុណកូនណារវល់សិនហើយសូមថ្វាយបង្គំលាទាំងពីរអង្គកណាលោកពូកណាលោកពូអរគុណច្រើនអរគុណច្រើនថ្ងៃអង្គកឋិនជួបគ្នាថ្ងៃអង្គកឋិនជួបគ្នាលោកកូនត្រៀមស្មុតលោកកូនត្រៀមស្មុតអីគេស្មុតមួយលពូតមានអើយនីចេអានឹងកំណាប់ឡើងគុំយើងអើយយើងចេងគេទូគេរែងគេកាប់បង្គំប្រែឯងក៏មកដែរតែទាត់ស្រីមុំអីទៀតអត់ដឹងទុំរលទុំចូលរលេះកអញ្ចឹងចូលរលេះកយើងអើយញៀងកងកែបយំមកសម័យសម័យយំមកសម័យសម័យឥឡូវចុះអស់អស់ថោសូតណាអលេញអលេញនៅនៃអជាអនិច្ចាចរាយុស្មាភិនុបណ្ដោហេនុបណ្ដោបំមងរូបវេទនាពពលោបំមងបំមងសញ្ញាសង្ខារតិទលោបំមងមេយោបំមងចវិញ្ញាណតែចតានិជ្ជពនទូនីអីគ្នាណាអោះសពេសតាសាបេសតាមរសនមរណតាជីវតញ្ញថាកម្មងបពលោបកិមនិរយ៉ាងបពកម្មន្តាបញ្ញកម្មចសុកតឹងតស្មតយកយានិរយ៉ាងសប្រយតាំងបញ្ញាពលលោកសម្បត្តិឋានោតិបាននេណងគេឆ្លៃគញិតឥឡូវចំណាំពោញៀនញុំលីអីចំណាំពោញៀនញុំលីតាចំណាំពោញៀនញុំពុតបោស័តគឺម៉ោង8ជាងហើយគឺចម្រើនពរញាតិញោមលីហើយខ្ញុំណាស់អរគុណច្រើនដល់ការទស្សនាវីដេអូរបស់លោកកូនទុំសំណាងរហូតដល់ទីបញ្ចប់លោកកូនរបស់ញោមពូកែណាស់ឆ្លាតណាស់សាធុញោមណាស់បងវ៉ាសាធុញោមតាញោមលោកកូនចម្រើនពរលីហើយញោមលោកកូនចម្រើនពរលីហើយបាទចម្រើនពរកងកត់មានចន្ទិចចម្រើនពរញោមបងញោមបងកែខ្ញុំបងកែភេរញ្ញាព្រោះខ្ញុំបងច្រាំពោអាត្មាហេតុមិញថាបានឡាយហើយទៅអាត្មាអាស្រ័យផងខ្ញុំបងអីមករយៈរវល់ពេលអត់បានឡាយនៃការខ្លាំងខ្ញុំបងប្រកេនបច្ច័យ1500ហ្នឹងធ្វើសឡំហ៎ជាមួយញាតិធរឥឡូវនេះគឺអាត្មាបានឡាយបាននិយាយហើយហើយក៏ច្រាំពោខ្ញុំស្រាយជាថ្មីម្ដងទៀតញាតិខ្ញុំដែលបានចូលរួមជាមួយញោមបងកែភិរញ្ញាបច្ច័យចូលរួមការកសាងរោងអបោសតទំហំ 6x12 មួយខ្នងគឺតវោប្រក់រួចហើយហើយបលាំងព្រះក៏ធ្វើរួចដែរញាតិញោមហើយញាតិញោមបានមានសទ្ធាជាថ្លាចូលរួម1500ដុល្លារអញ្ចឹងទេថ្មប្រមាណរយៈនេះរវល់ពេកញោមរវល់ក៏បាននឹងការធ្វើវីដេអូអញ្ចឹងទេថ្ងៃនេះញាតិញោមដែលមានសទ្ធាចូលរួមជាមួយញោមបងកែភិរញ្ញាញាតិធម៌ទាំងអស់បាននៅសក្តិសក្តិសក្តិចម្រើនខ្ញុំណាគឺអាត្មាភាពរវល់ពេកអបានការធ្វើលិខិតនៃការ
អរគុណដល់ញោមញាតដែលបានចូលរួមជួយចំណែកការកសាងនៅក្នុងវត្តរាមវត្តកៅដែលស្ថិតនៅភូមិថ្កូវឃុំផ្អាវស្រុកកាំងសាខាឧត្តមមានជ័យតាមរយៈបងកែភិរិញ្ញាញោមណាស់អរគុណច្រើនអរគុណទឹកចិត្តញោមញាតវត្តធរបងកែភិរិញ្ញាទាំងអស់ហើយម្យ៉ាងទៀតថ្ងៃនេះគឺជាវេនរបស់ញោមបងអញ្ចឹងទេញោមញាតញាតវត្តធរទាំងអស់ចូលរួមនឹងការអនុមោទនានឹងការកសលផលបុណ្យដែលញោមបងបានធ្វើវេនទី9នេះនៅក្នុងវត្តកៅសូមជ្រាបថ្លែងអនុមោទនាញោមណាហើយល្ងាចមិញគឺបានសូត្រនិមន្តព្រះសង្ឃសម្ដានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តរួចរាល់ហើយព្រឹកនេះគឺជាព្រឹកនឹងការឆ្លងវេនមានការឆ្លងវេនអញ្ចឹងគេញាតិញោមជ្រាបថ្លែងជ្រាបថ្លែងនឹងការអនុមោទនាទាំងអស់គ្នាដើម្បីយកកលានិសងជាមួយម្ចាស់វេនបងកែភិរញ្ញានិងក្រុមគូសាក៏សូមអនុមោទនាហើយវីដេអូនេះក៏នឹងទីបញ្ចប់ក៏អាត្មាភាពសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជិតឆ្ងាយក្នុងប្រទេសក្រៅប្រទេសដែលបានតែងតាំងចូលរួមជួយកសាងក្នុងវត្តមហាមុនីរាជការមហាវត្តកៅនេះស្ថិតនៅភូមិថ្កូវឃុំផ្អាវស្រុកតាំងសាក់ខដំជ័យនេះសូមជូនបងមហាកុសលដល់ញោមញាតិវត្តធរទាំងអស់ក្នុងប្រទេសក្រៅប្រទេសបាននៅសក្តិសកសក្តិចម្រើនហើយសង្ឃឹមថាញាតិញោមនៅក្នុងប្រទេសក្រៅប្រទេសចូលរួមនឹងការបន្តកសាងទីផងញោមណាឥឡូវនេះគឺកំពុងតែបន្តការកសាងរងអបស្សមតតទៀតញាតិញោមកំពុងតែចាប់ដើមឲ្យជាងគេក្រៅកោរោហើយឥឡូវនេះគឺញាតិញោមពុទ្ធបរិស័ទចំណោះជាងវត្តលបឡាចាក់សាបល្ងាចមិញហ្នឹងបន្ទាប់មកគឺជាងគេមកក្រៅកោរោក្រៅកោរោរួចរាំងភ្លៀងភ្ជុំរួចអាចនឹងដាក់ព្រះញោមណាយកនិមន្តព្រះមកបងជាព្រះមកពីខាងកំពង់ធំញាតិញោមអញ្ចឹងទេកុំភ្លេចញាតិញោមចូលរួមបន្តទៀតផងញោមណាអរគុណច្រើនទឹកចិត្តញាតិញោមហើយសង្ឃឹមថាញាតិញោមនឹងចូលរួមបន្តទៀតនៅក្នុងវត្តថ្ងៃហើយក៏អាត្មាភាពដល់ពេលវេលាលោកបងកណាចង់ចូលបច្ច័យតាមណារបស់អូញោមសាធុចម្រើនពរញោមចាំឆាតមកញោមចាំឆាតតាមទីលោកឆាតចូលផេកថ្មនេះមកចាំថ្មឲ្យលេខ Telegram ញោមយក Telegram ក៏បានលេខ Telegram ថ្ម085 900 129ថ្មដាក់ឲ្យញោម085 900 129ហ្នឹងលេខ Telegram ញោមណាអាចតំណងតាមលេខទូរស័ព្ទនឹងបានញោមបងញាតិញោមមានសទ្ធាជាតិខ្លាំងចង់ចូលរួមស្បនិស្ស័យនឹងការក្រៅកោរោរងឧបោសថមកក្រេ60000ញោមណាបងក្លាក់ក្រេ30000បងតាមសទ្ធាជាតិថ្លៃញាតិញោមចង់តាក់ទងមកតាម Telegram ថ្មភិបបានថ្មដាក់ខាងក្រោមហ្នឹងឯងគឺលេខ Telegram ញោមណាហើយគឺដល់ពេលវេលាដល់ទីបញ្ចប់ហាក់ទីបញ្ចប់ហើយញាតិញោមអញ្ចឹងទេវីដេអូនេះមានតែប៉ុណ្្នឹងឯងអរគុណច្រើនញាតិញោមពុទ្ធបរិស័ទនៅក្នុងប្រទេសក្រៅប្រទេសញោមម៉ែចូលមើលក្រៅប្រទេសអរគុណច្រើនញោមម៉ែអេញោមម៉ែញោមម៉ែដល់ម៉ោងចប់ម៉ោងញោមម៉ែឡាយឡាយដល់ម៉ោងចប់ហើយឲ្យញោមម៉ែចូលមើលយូអញ្ចឹងញាតិញោមអរគុណច្រើនច្រើនពោលានៅការនុសរញាតិញោម90អ្នកចូលមើលអញ្ចឹងទេថ្ងៃស្អែកជួបជាមួយលោកកូនសាយថ្មីម្ដងទៀតគឺវេនញោមស្រីនៅខាងសហរដ្ឋគឺញោមនឹងឡាយនឹងទេមកនៅស្អែកគឺលើឡាស្អែកគឺវេនរបស់ញោមនៅខាងសហរដ្ឋមកវេនទៀតចាំតែញាតិញោមច្រាំពូលាចាំស្អែកជួបលោកកូនសាយថ្មីម្ដងទៀតសង្ឃឹមថាញាតិញោមនឹងចូលរួមជួយកសាងរោងអបោសសត្វហើយនឹងឥឡូវនេះលោកកូនកសាង3រោងអបោសសត្វកាត់ផងកាត់ឲ្យបន្ទប់ទឹកផងចឹងទេគឺយកសំខាន់មួយយកកាត់មកឲ្យនឹងរោងអបោសសត្វចឹងញាតិញោមមិនមានសទ្ធាជាតិថាកុំភ្លេចចូលរួមញោមណាអាត្មាភាពដាក់លេខខាងក្រោមឲ្យញាតិញោមអាចទំនាក់ទំនងតាមលេខទូរស័ព្ទ0859001299 0859001299បងចឹងញាតិញោមអាចទំនាក់ទំនងតាមលេខទូរស័ព្ទនឹងបានញោមណាក៏អរគុណច្រើនច្រើនពូលីសុខចម្រើនអស់គ្នាហេងហេញោមណាសុខចម្រើនសទ្ធាសាធិចុងក្រោយសទ្ធាសាធិ
ឲ្យបានតតែជោគដែរទាំងឡាយចាំមានបានញោមឲ្យបានសោកាសោកវេលាចំដំពូលាញោមស្អែកជួបគ្នាម្ដងទៀតស្អែកជួបគ្នាម្ដងទៀតងុយសឹងហើយអូលឹងសល់100ទៀត